បានឥឡូវខ្ញុំនិយាយម្ដងទៀតរឿងសិផុនវាយថ្ងៃមុនមួយសេងម៉ានីល្អល្អមែនទែនហើយខ្ញុំចង់និយាយប្រកាសមួយសារទៀតខ្ញុំចង់នាំរឿងសិផុនទៅវាយនៅវ៉ាន់ប៉ុន្តែសូមឲ្យរឿងសិផុនមកនៅ Cambodia Top Team មួយរយៈពេលមួយខែដើម្បីហាត់ហើយសម្រក់គីឡូខាងខ្ញុំនឹងរាប់ដងទាំងអស់អញ្ចឹងរឿងមិនបាច់គិតពីអីទេគិតតែពីហាត់ដេកហូបហាត់ដេកហូបហាត់តែប៉ុណ្្នឹងហើយអត់មានធ្វើអីទេទៅក្រៅក៏ដល់ចឹងដែរនៅតែក្លឹបឯងអត់ឲ្យទៅណាទេមួយរយៈពេលមួយខែដើម្បីត្រៀមទៅប្រកួតនៅ One Championship អានឹងគឺជាលក្ខខណ្ឌរបស់ខ្ញុំហើយបើសិនជាគាត់ព្រមខ្ញុំនឹងធ្វើការជំរាបជូនអាយដមតៃមឺនប្រធានសហព័ន្ធគុនខ្មែរយើងដើម្បីឲ្យជួយឈុំជ្រែងរឿងនឹងជាមួយខាងដសារឿងសហព័ន្ធគាត់ជាប្រធានមន្ត្រីនៅក្នុងក្រសួងហត្ថលេខាដែរអញ្ចឹងបើសិនជារឿងសហព័ន្ធព្រមខ្ញុំនឹងធ្វើការតាមច្បាប់ទាំងអស់រឿងសព័ន្ធគូតៃវ៉ៃ67បានល្អអត់ហ្នឹងហើយអេ65ដឹងតើគ្មានណាស៊ីគាត់បានទេអត់តែគាត់ធ្វើបានអត់តែមិនមែនតែធ្វើណាឲ្យទៅត្រូវតដាល់គីឡូ67អត់ដល់ថ្ងៃហ្នឹងគាត់ដាល់71 72 73អត់តែអាហ្នឹងគីឡូអត់ហាត់បើគាត់ដាល់គីឡូធម្មតា67 68គាត់វ៉ៃ65បានណាអកប្រមាណធានាកងទូទៀតកងវ៉ាន់ទូទៀតអត់គាត់បោះដៃវាយដៃគេទៅហើយមានតែហ៊ានសាហាវជំរុញខាងទៀតសាហាវជំរុញខាងរត់ខាងទៀតបងឲ្យស្រួលពើហើយវ៉ាន់ឆេមសិនគេចូលចិត្តស្ដាយចឹងចឹងគេចូលចិត្តហ្មងព្រោះខ្លួនវាយចឹងចាញ់ក៏ដោយក៏គេយកទៅវាយទៀតមិនសួរវាយពីខែម្ដងវាយពីខែម្ដងស្ដាយដូចជប៉ុនគេចូលចិត្តបណ្ណ័យសំខាន់ក៏ទៅទៅហាត់គាត់ចង់ឲ្យគាត់មកនៅក្លឹបនឹងដើម្បីហាត់ឲ្យខ្លាំងជាងមុនបើ